ខ្ញុំសូមថ្លែងអំណរគុណចំពោះគណៈអធិបតីឯកឧត្តមលោកជំទាវលោកពុកស្រីបងប្អូនជនរួមជាតិដែលបានជួយជួមយ៉ាងអធិកអធមក្នុងពិធីដ៏សែនរីករាយនេះថ្ងៃនេះយើងអរគុណជួបជុំគ្នាដើម្បីសម្ដែងនូវមោទនភាពនិងក្តីអបអរសាទរយ៉ាងជ្រាលជ្រៅចំពោះមិត្តភូមិនិវត្តនៃកងកម្លាំងបោះសម្អាតមាន405ទី2របស់កងយុទ្ធពលកាមេរ៉ាភូមិន្ទដែលបានបញ្ចប់ដោយជោគជ័យនៅបេសកកម្មមនុស្សធម៌ដ៏មានតម្លៃប្រទេសស៊ូដង់ក្នុងនាមបេសកកម្មរក្សាសន្តិភាពនៃអង្គការសហប្រជាជាតិរបាយការណ៍របស់ឯកឧត្តមលោកត្រីឯកសែនសវណ្ណីទីប្រឹក្សាសម្ដេចនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកដ្ឋានអគ្គនាយកវិជ្ជាបណ្ឌិតជាតិអំបញ្ញមីនេះបានបញ្ជាក់យ៉ាងច្បាស់បកបាយពីស្នាដៃនិងគុណសម្បត្តិដ៏ច្រើនលើសលប់ដែលកងកម្លាំងរបស់យើងទទួលបានសមតិផលទាំងនេះបានលើកកម្ពស់កិត្តិយសគេឈ្មោះអង្គភាពតំផងនិងធ្វើឲ្យកិត្តិនាមរបស់កងយុទ្ធពលកាមេរ៉ាភូមិន្ទនៃព្រះរាជាណាចក្រកម្ពុជាប្របានទទួលស្គាល់និងកោតសរសើរលើឆាកអន្តរជាតិផងដែរជាប្រការគួរឲ្យកោតសរសើរពន់ពេកណាស់ដែលនាយកទាហាននាយកទាហានរងនិងពលទាហានទាំងអស់គ្នានៃកងបោះស្មារតី405ទី2អនុវត្តបានល្អប្របីនៅអនុសាសន៍ដ៏ពុះពោះរបស់សម្ដេចអគ្គមហាសេនាបតីទីជោនាយករដ្ឋមន្ត្រីពុទ្ធទេពកាយមាស5ហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងពិធីជូនដំណើរកងអនុសាសនាធំបោះស្មារតីលេខ135លើកដំបូងអស់កាលពីឆ្នាំ2006និងបន្តនឹងឆ្នាំបន្តបន្តការគោរពប្រតិបត្តិយ៉ាងត្រឹមត្រូវក្នុងអនុសាសន៍ជាកលឹកទាំងអស់នោះបូកសំនឹងការខិតខំប្រឹងប្រែងអភិវឌ្ឍទូរនីតិភារកិច្ចលើទីជាកិច្ចលើទីតាំងជាក់ស្ដែងដោយអនុលោមទៅតាមពុទ្ធិនៃបទអធាននិយមអន្តរជាតិដែលទទួលបានពីការលើកមើលបន្តបន្ទាប់យ៉ាងម៉ត់ចត់នោះហើយដែលបាននាំទៅការសម្រេចបានជោគជ័យលឿនពេលនេះ